សួស្តីអ្នកទាំងអស់គ្នាជាពិសេសសួស្តីសម្រាប់បងប្អូនដែលទុំប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិឆ្នាំ2017-2018នឹងក្រោយពីចេញវិញ្ញាក្រោយពីចេញលទ្ធផលសម្រាប់ការប្រឡងនឹងអ្នកខ្លះទទួលបាននិទ្ទេស A និទ្ទេស B ឬក៏និទ្ទេស C ឬក៏និទ្ទេស D ឬក៏អ្នកខ្លះទទួលបាន E អ្នកខ្លះ F អញ្ចឹងធ្លាក់អីចឹងអឺថ្ងៃហ្នឹងបងក៏ចង់ជម្រាបប្រាប់អូនឯងថានិទ្ទេសវាអត់សំខាន់សម្រាប់ជីវិតមួយម្នាក់សម្រាប់ជីវិតបុគ្គលម្នាក់ការសិក្សាអូនឯងត្រូវចាំថាអ្នកខ្លះក៏ទទួលបានការជោគជ័យនៅក្នុងការសិក្សាទទួលបាន A B C D ជានិទ្ទេសដែលបញ្ជាក់ថាគាត់ថ្ងៃប្រឡងគាត់ទទួលបានជោគជ័យសម្រាប់ជីវិតតែនៅពេលដែលអូនឯង come up to the university life like អូនឯងក៏មិនប្រកាសថាជោគជ័យនៅក្នុងបញ្ហាការរៀនបន្តដែរអញ្ចឹងថ្ងៃនេះខ្ញុំក៏អាចចង់ចែករំលែកនៅបទពិសោធន៍ខ្លះៗសម្រាប់អ្នកដែលទើបចាប់ទី12ក៏ដូចជាអ្នកដែលធ្លាក់ទី12សម្រាប់អ្នកជាប់កុំតាន់អល់អពីព្រោះអីអ្នកទាំងអស់នេះគួរដឹងឯថាជីវិតនៅក្នុងការបន្តមកទៀតយើងមានជីវិតផ្សេងៗគ្នាអ្នកខ្លះចប់ទី12គាត់ប្រឡងជាប់តែគាត់អាចបានរៀនតមូលហេតុគឺអត់មានលុយបង់សាលាជីវភាពអញ្ចឹងវាជាបញ្ហាទី2អ្នកខ្លះគាត់ប្រឡងជាប់ប៉ុន្តែគាត់អាចដឹងថាគាត់ត្រូវរៀនជំនាញឯកទេសមួយណាឬជ្រើសរើសសកលវិទ្យាល័យមួយណាយកមករៀននេះទី3អ្នកជាប់ហើយអ្នកមាន set up goal ហើយច្បាស់ហើយក៏អាចប្រកាសថាដំណើរជីវិតរបស់គាត់នឹងមកសកលវិទ្យាល័យនឹងវារលូនដោយអ្វីដែលគាត់ set up ហើយនោះទេមួយវិញទៀតសម្រាប់អ្នកធ្លាក់អ្នកធ្លាក់ក៏មិនប្រកាសថាមិនជោគជ័យដែរសម្រាប់ជីវិតមួយនេះអញ្ចឹងយើងនិយាយសម្រាប់អ្នកធ្លាក់មុនអ្នកធ្លាក់ខ្លួនឯងត្រូវគិតថាធ្លាក់ទី12វាមិនមែនជីវិតយើងត្រូវបញ្ចប់ត្រឹមប៉ុណ្្នឹងឯងតួខ្លួនឯងធ្លាក់តួខ្លួនឯងជាប់បើមិនជួនឯងធ្លាក់ហើយក៏កុំអាលភ័យអូនដូចថាអីខ្លួនឯងអាចមានជំនាញវិជ្ជាជីវៈមួយដែលល្អខ្លួនឯងអាចបើកជា business មួយខ្លួនឯងអាចធ្វើការងារដែរខ្លួនឯងអាចមានចំណូលផ្ទាល់ខ្លួនបានដែរអ្នកមកសកលវិទ្យាល័យគឺខាតពេល4ឆ្នាំក្នុងការបន្តក្នុងការរចំណូលអីចឹងតែអ្វីដែលបងចង់និយាយខ្លាំងមែនតើនោះគឺសូមឲ្យអ្នកដែលធ្លាក់ហ្នឹងកុំបាក់ទឹកចិត្តឱកាសបើសិនជាអូនឯងធ្លាក់អូនឯងគិតថាចង់មកបន្តការសិក្សានៅសកលវិទ្យាល័យក៏មានសកលវិទ្យាល័យមួយចំនួនវិទ្យាស្ថានមួយចំនួនគេរើសដែរនិស្សិតដែលធ្លាក់គឺការរៀនបញ្ញាបត្ររងនឹងមួយទី2ទៀតអាចមានជំនាញវិជ្ជាជីវៈផ្សេងផ្សេងដែលអាចទៅរៀនបានពីព្រោះគាត់ថាធ្លាក់ទី12វាមិនមែនជីវិតយើងត្រូវបញ្ចប់អត់ណីណាយើងអាចបន្តទៅទៀតបានហើយត្រូវលើកទឹកចិត្តខ្លួនឯងមកថា appreciate ហើយមួយទៀតអាណាព្យាបាលសិស្សដូចជាម៉ាក់ប៉ាអីចឹងបងប្អូនចឹងកុំ blame កុំបន្ទោសគ្នាថាគ្នាធ្លាក់គ្នាអីចឹងមកពីបញ្ហាផ្សេងៗពេលខ្លះវាអាចជាបញ្ហាកតាគ្រួសារកតាគ្រួសារនឹងធំបំផុតដែលធ្វើឲ្យសិស្សមួយចំនួននឹងអាចធ្លាក់មកដោយសារគាត់បាក់ទឹកចិត្តអញ្ចឹងការបាក់ទឹកចិត្តនេះទៀតសោកខ្ញុំក៏ចង់និយាយដែរបើសិនជាអាចសូមឲ្យមានការលើកទឹកចិត្តគ្នាបន្តិចមកណាសម្រាប់អ្នកជាប់វិញអ្នកធ្លាក់គឺអស់ប៉ុណ្ណឹងអាចមានច្រើនជាងនឹងទៀតសម្រាប់អ្នកជាប់វិញខ្ញុំក៏ចង់ប្រាប់ថាជាប់ A B C D វាអាចប្រកាសថាអ្នកទាំងអស់គ្នាជោគជ័យក្នុងជីវិតនៅពេលដែលអ្នកទាំងអស់គ្នាមកទទួលបានការសិក្សាឬក៏អ្នកទាំងអស់គ្នា grow proud ទេនៅលើវិថីជីវិតមួយដែលអ្នកទាំងអស់គ្នាទើបបញ្ចប់ថ្មីថ្មីអញ្ចឹងអ្នកទាំងអស់គ្នាបន្តទៅវែងឆ្ងាយទៀតអ្នកទាំងអស់គ្នាជួបរឿងច្រើនមែនតើអ្នកខ្លះគាត់ទទួលបានការជោគជ័យមែនរៀនប៉ុន្តែមិនប្រកាសថាគាត់ជោគជ័យវិស័យជីវិតគាត់នៅលើផ្លូវសាធារណៈដែលគាត់បានធ្វើដំណើរធ្វើចរាចរណ៍ណាអ្នកខ្លះទទួលបាននិទ្ទេស A និទ្ទេស B និទ្ទេស C ឬក៏និទ្ទេស D អញ្ចឹងចុះបើសិនជាគាត់ទទួលបានការរៀនរបស់គាត់គឺខ្ពស់មែនប៉ុន្តែការបើកបោះរបស់គាត់បើសិនជាគាត់បន្តមកការសិក្សានៅភ្នំពេញគាត់គិតតែរៀន
គាត់អត់មានការថែទាំសុខភាពគាត់អញ្ចឹងបញ្ហាទាំងអស់ហ្នឹងវាបានស្ទាក់យល់ life នៅត្រឹមប៉ុណ្ណឹងវាអាចបន្តទៅមុខទៀតបានទេអញ្ចឹងខ្ញុំក៏ចង់ប្រាប់អ្វីដែលសំខាន់បំផុតរឿងនៅលើលោកនេះគឺវាអពីងសម្រាប់ជីវិតគ្រប់គ្នាអញ្ចឹងទី12ទោះនិទេសអីក៏ដោយក៏វាលែងសំខាន់ដែរបើសិនជាអ្នកទាំងអស់គ្នាប្រឡងជាប់ប៉ុន្តែអ្នកទាំងអស់គ្នាបែរជាមានជំងឺរ៉ាំរ៉ៃជំងឺត្រូវចំណាយលុយត្រូវទៅព្យាបាលបើសិនជាអ្នកទាំងអស់គ្នាជាប់អ្នកទាំងអស់គ្នាជួបឧបសគ្គហេតុផ្សេងផ្សេងសួរថាតើជីវិតដែលបន្តមកអ្នកទាំងអស់គ្នា set up ថានឹងឡើងមកស្កតជាឡើងតើដូចអ្វីដែលយើងគ្រោងទុកអត់អញ្ចឹងវាអត់ដូចអ្វីដែលយើងគ្រោងទុកទេនិទេសដែលអ្នកទាំងអស់គ្នាប្រឡងជាប់សម្រាប់អ្នកទី12ហ្នឹងវាគ្រាន់តែជាតន្ន័យមួយសម្រាប់បញ្ជាក់ថាអ្នកទាំងអស់គ្នាបានរៀនហើយមានសញ្ញាបត្រនឹងបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើការនៅកន្លែងណាមួយអ្នកទាំងអស់គ្នាចង់មានអាជីពជំនាញវិជ្ជាជីវៈឬក៏អ្នកទាំងអស់គ្នាចង់រកអានមិត្តភ័ក្តិមួយដែលពិតប្រាកដជាក់លាក់នៅសម័យបច្ចុប្បន្ននេះបើអ្នកទាំងអស់គ្នាมันមានម៉ូតូมันមានឡានมันមានលុយចាយมันមានគ្រប់សពបែបយ៉ាងដែលគេត្រូវការมันមានមុខมันមានមាត់នៅក្នុងសង្គមគ្មានណារាប់អានអ្នកទាំងអស់គ្នាទេហើយជីវិតក៏វាអត់ណីដែរអញ្ចឹងរៀនប្រកាយវាមិនប្រកាសថាអ្នកទាំងអស់គ្នាប្រកាយគ្រប់យ៉ាងហើយធ្លាក់ក៏មិនប្រកាសថាអ្នកទាំងអស់គ្នាធ្លាក់គ្រប់យ៉ាងជីវិតមនុស្សដែររៀងខ្លួនដែរលើផ្លូវផ្សេងផ្សេងគ្នាទាំងអស់អត់ដូចគ្នាទេបើមនុស្សយើងដែរលើផ្លូវដូចគ្នានោះអ្នកទាំងអស់គ្នា set up មកសូម្បីតែយើងដែលកើតចេញពីពោះម៉ែជាមួយគ្នាក៏ចរិតលក្ខណៈរបស់យើងអត់ដូចគ្នាដែរអញ្ចឹងមួយវិញទៀតសូមកុំប្រៀបធៀបជីវិតរបស់ខ្លួនឯងទៅនឹងជីវិតគេគេជាប់យើងធ្លាក់កុំអញ្ចឹងគេជីវិតគេឲ្យគេដើរបែបគេចុះជីវិតយើងឲ្យយើងដើរបែបយើងមកនឹងបានជីវិតយើងវាប្រសើរឡើងអញ្ចឹងថ្ងៃហ្នឹងក៏អត់មានអីច្រើនដែរគាត់អាចចង់ចែកម្លេចទៅបងប្អូនទី12ដែលប្រឡងធ្លាក់កុំបាក់ទឹកចិត្តហើយអ្នកដែលប្រឡងជាប់កុំមានមោទនភាពពេកពីព្រោះយើងអត់ដឹងថាយើងដែលឡើងមកនៅពេញឬក៏ទៅស៊ីមរៀបឬក៏ទៅកន្លែងផ្សេងៗហ្នឹងយើងប្រឈមមុខនឹងបញ្ហាអីខ្លះហ្នឹងយើងត្រូវចាំថានៅលើលោកនេះគ្មានអ្វីទៀងទាត់ទេហើយតែកុំនៅតែម្យ៉ាងទៀតកុំមានមនុស្សលើខ្លួនឯងហើយកុំបាក់ទឹកចិត្តយើងដើរនៅវិថីជីវិតរបស់យើងគេដើរនៅវិថីជីវិតរបស់គេអញ្ចឹងអ្នកដតីយើងគឺគ្មានអីជាប់តាក់ទងនឹងគ្នាយើងគឺយើងគេគឺគេចាំតែប៉ុណ្្នឹងមក